ស្ងាត់ស្ងាត់តែមិនស្ងៀម កាត់ដីឲ្យសៀម ចាប់ខ្មែរដាក់គុកបែរងទុក ព្រោះតែបាត់ដី បវរធិបតីសម្ពោធគំនូ សន្តិភាពคล้ายคล้าย កំពុងតែ viral បាទកំពុងតែ viral ណាអញចង់សួរថាគេតកាត់ឲ្យគេតកាត់ដីឲ្យថៃហ្នឹងតាំងពីពេលណាហឹមចង់សួរពួកចង់សួរពួកឯងបានក្បាលនេះគេតកាត់ដីឲ្យថៃហ្នឹងតាំងពីពេលណាមកណាតែគេមកឆ្លៀនពៀនប្រទេសហ៎អីណាដែលគេខំច្បាំងដែលគេខំប្រយុទ្ធដែលតាហ៊ានតែពាក្យលាពាក្យលីទៅប្រហែលអ្នកហ្នឹងដែលគេខំ ពាក្យលីដើម្បីការពារទឹកដីហ្នឹងវាមិនណាបើគេបើបើគេគេកាត់ឲ្យហ្នឹងគេគេចាំបាច់ប្រើតាហ៊ានហ្នឹងឲ្យទៅឲ្យទៅច្បាំងឲ្យទៅទប់ទល់ធ្វើអីណាឬក៏ពួកឯងខ្លាំងបើពួកឯងខ្លាំងឲ្យចុះមកណាមកជួយច្បាំងកុំបានតែព្រុសនៅខាងក្រៅអញ្ចឹងអាណាគេទៅកាត់ដីឲ្យឲ្យសៀមណាហើយគឺគេកំពុងធ្វើអីធ្វើអីទេរាល់ថ្ងៃហ្នឹងប្រទេសខ្មែរប៉ុណ្ណាប្រទេសសៀមប៉ុណ្ណា ហើយគិតថាខ្មែរប៉ុណ្ណឹងហ្នឹងទៅវាយសៀមឈ្នះមែនណាក៏យើងអត់ត្រូវការតែឆ្លៀនពៀនអ្នកណាទេយើងត្រូវការតែការពារដីរបស់យើងដែរត្រូវការតែការពារដីរបស់យើងទេណាបើបើគេមកឆ្លៀនពៀនហើយធ្វើម៉េចនិយាយចេញមកអូយពួកឯងគឺរោតែកន្លែងរោតែតំណុករោតែនេះហ្មងណាមិននិយាយថាម៉េចទេ អាយើងអ្នកនៅក្នុងប្រទេសផ្ទាល់ហើយយើងយល់ថាស្ថានភាពវាយ៉ាងម៉េចអីយ៉ាងម៉េចប៉ុន្តែពួកឯងនេះគឺចាំតែទៅហ្មងពួកឯងនេះណាបាយបកែឲ្យគិតថាឲ្យបកែអ្វីឈ្នះថៃមកហើយចុះហើយចុះមកវៃមួយថៃមកពួកអាបកាច់យោ